ងអាច download តាមរយៈគេហទំព័រខាងលើសម្រាប់ iPhone ហើយនិង Android ឬ Zoom Client for Meeting សម្រាប់អ្នកប្រើ computer យើងអាច download កម្មវិធី Zoom តាមរយៈ App Store សម្រាប់ iPhone ឬក៏ចូលទៅកាន់ Play Store download Zoom សម្រាប់អ្នកប្រើ Android បាទសម្រាប់អ្នកមិនទាន់បានដំណើរកម្មវិធី Zoom យើងអាចចូលទៅកាន់គេហទំព័រមួយនេះទី1វាបញ្ចូលលេខ meeting ID ឬក៏ដាក់ link តំណភ្ជាប់នៅក្នុងប្រអប់ទី2ចុចលើពាក្យ join សម្រាប់អ្នកប្រើ zoom លើទូរស័ព្ទដៃបាទទី1ចុចលើ link រួចទី2បន្តចូលកាន់បន្ទប់ទី3ដាក់ឈ្មោះឲ្យដូចនៅក្នុងអត្តសញ្ញាណប័ណ្ណទី4គឺចុចពាក្យ got it ទី5ដំណើរការរួចរាល់ឆែកពិនិត្យមើលវីដេអូសំឡេងហើយបានឃើញមុខរបស់អ្នករួចរាល់ទី6រងចាំជួបជាមួយគ្រូដើម្បីចាប់ផ្ដើមថ្នាក់រៀនទី7ដាក់ទូរស័ព្ទផ្ដេកដើម្បីងាយស្រួលមើលមេរៀនសូមអរគុណ